មេធំលោក Leonardo របស់ PSG បានប្រកាសចែកផ្លូវគ្នាជាមួយនឹងតារាឆ្នើមរបស់ខ្លួនពីររូបនៅពេលក្រោយចប់ UEFA Champions League នោះខ្សែប្រយុទ្ធកីឡាករ Edison Cavani និងខ្សែការពារកីឡាករ Thiago Silva នឹងចាក់ចេញពីក្លឹប PSG នារដូវក្តៅខាងមុខនេះបន្ទាប់ពីកងត្រាជាមួយនឹងក្លឹបត្រូវផុតកំណត់នេះបើតាមការបញ្ជារបស់ប្រធានផ្នែកកីឡារបស់ PSG នៅចុងសប្តាហ៍នេះក្រុម PSG ត្រូវបានប្រកាសថាជាជើងឯករបស់បារាំងគឺបន្ទាប់ពីរដូវកាលនេះត្រូវបានបញ្ចប់ដោយសារតែការរីករាលដាលនៅវីរុស COVID-19 ខណៈនៅសល់11ប្រកួតមិនទាន់បានលេងទៀតផងនោះលោក Leonardo ក៏បានថ្លែងប្រាប់ទៅសារព័ត៌មានថាគម្រោងរបស់យើងគឺពួកគេគឺនៅជាមួយយើងរហូតដល់បញ្ចប់ការប្រកួត UEFA Champions League នៅខែសីហាប៉ុន្តែមិនហើយពួកគេទាំងពីរនឹងចាក់ចេញនៅចុងខែសីហានេះពួកគេធ្លាប់មានឥទ្ធិពលសម្រាប់ប្រវត្តិសាស្ត្ររបស់ក្លឹបកាលពីប៉ុន្មានឆ្នាំចុងក្រោយនេះអ្នកដែលតែងតែចង់ដឹងថាតើយើងគួរតែបន្តដើរទៅលើផ្លូវរួមគ្នាឬក៏យ៉ាងណាវាគឺជារឿងល្អដែលត្រូវជៀសវាងនៅសេណារីយ៉ូបែបនេះដែលអ្នកត្រូវតែស្នាក់នៅមួយឆ្នាំឬក៏ច្រើនឆ្នាំទៅខាងមុខទៀតវាគឺជាដំណើរដ៏អស្ចារ្យប៉ុន្តែយើងត្រូវបានបញ្ចប់វានៅពេលនេះហើយយើងត្រូវតែធ្វើការសម្រេចចិត្តដ៏សមហេតុផលទាំងនៅក្នុងលក្ខខណ្ឌហិរញ្ញវត្ថុនិងការផ្តល់ឱកាសទៅដល់កីឡាករចំនួនក្រោយដើម្បីបង្ហាញសមត្ថភាពនោះមិត្តរួមសញ្ជាតិរបស់ Haaland មួយរូបថា Haaland អាចទៅលេងនៅ Liverpool តែមិនអាចទៅ Manchester United ខ្សែប្រយុទ្ធវ័យក្មេងកីឡាករ Haaland កំពុងតែក្លាយទៅជាកីឡាករដែលស្ថិតនៅក្នុងគោលដៅរបស់ក្លឹបជាក់មួយចំនួននៅតំបន់អឺរ៉ុបដែលមានដូចជាក្លឹបបិសាចក្រហម Manchester United និងហង្សក្រហម Liverpool ជាដើមទន្ទឹងនឹងនេះផងដែរមិត្តរួមសញ្ជាតិគឺកីឡាករ Jan Eagles ដែលជាអតីតខ្សែប្រយុទ្ធរបស់ក្រុមជម្រើសជាតិ North West ដែលពោលគឺកោតសរសើរអំពីសមត្ថភាពនិងបានទូទាយថា Haaland អាចនឹងមានសង្ឃឹមទៅលេងឲ្យក្រុមហង្សក្រហម Liverpool តែមិនអាចនឹងសម្រាប់ក្រុមបិសាចក្រហម Manchester United ឡើយរូបគេអាចលេងបាននៅគ្រប់ក្លឹបស្ទើរតែទាំងអស់ហើយបើទៅ Liverpool ទៀតនោះគឺកាន់តែប្រសើរឡើងនេះបើតាមសម្ដីរបស់លោកបានថ្លែងប្រាប់សារព័ត៌មាននៅមុននេះបន្តិចលោកបាននិយាយថានៅពេលនិយាយអំពីក្រុម Manchester United គេមិនដែលសម្ដៅទៅលើក្រុមបិសាចក្រហម Manchester United នោះទេផ្ទុយទៅវិញគេសម្ដៅតែនិយាយអំពីក្រុម Leeds United គួរបញ្ជាក់ផងដែរថាកីឡាករ Erling Haaland រកបាន41គ្រាប់និងបញ្ជូនឲ្យមាត់រួមក្រុមបំប៉ោងសំណាញ់ទីបាន10លើកនៅក្នុងការបង្ហាញខ្លួន36ប្រកួតទាំងអស់ទាំងក្នុងនិងក្រៅក្របខ័ណ្ឌផងដែរមិនរក Facebook ទំព័រ Page 10 នេះមានអ្នក follow ច្រើនបំផុតដោយគណៈដែល Ronaldo ឈរនៅលេខ2ទន្ទឹងនឹងការមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងវិស័យនីមួយៗមិនថាតែស្ថាប័នបុគ្គលណាមួយរមែងតែមានករណីឬក៏ទំព័រទៅលើបណ្ដាញសង្គមផ្ទាល់ខ្លួនផងដែរ Facebook ត្រូវបានគេស្គាល់ថាជាបណ្ដាញសង្គមដ៏ពេញនិយមផ្ដាច់គេនៅក្នុងពិភពលោកព្រោះថាមិនថាក្មេងឬក៏ចាស់ប្រុសឬក៏ស្រីនិងបណ្ដាញយុវវ័យនិងយុវតីភាគច្រើនគឺច្បាស់ជាប្រើប្រាស់នៅបណ្ដាញសង្គមដែលមានដើមកំណើតនៅសហរដ្ឋអាមេរិកនេះខ្លាំងអ្នកធ្លាប់ដឹងទេថានៅក្នុងក្រុមហ៊ុនឬក៏បុគ្គលណាមួយដែលមាន follow ច្រើនផ្ដាច់គេបង្អស់នៅលើបណ្ដាញសង្គម Facebook នោះនៅក្នុងនោះបើយើងធីបចោលនៅគេហទំព័រ Facebook ដែលជាទំព័រដើមនៅស្ថាបនិកនៅក្រុមហ៊ុនអ្នកបង្កើតនៅទំព័រ Facebook ដែលមាន follow ច្រើនបំផុតទាំង10ដែលមានដូចខាងក្រោមដែលក្រុមហ៊ុន ផលិតផលសេវាកម្មនិងបច្ចេកវិទ្យា Samsung គឺមានអ្នក follow រហូតដល់159លាននាក់ទីពីរនោះគឺកីឡាករបោលទាត់ Cristiano Ronaldo ដែលមានអ្នក follow រហូតដល់126លាននាក់ទី3នោះគឺក្លឹបបាល់ទាត់ Real Madrid FC ដែលមានអ្នកគាំទ្រ follow គឺ109លាននាក់ទី4នោះគឺក្រុមហ៊ុន PSG Coca-Cola ដែលមានអ្នក follow 106លាននាក់ទី5នោះគឺក្រុមហ៊ុនបណ្ដាញទូរទស្សន៍មួយដែលនៅសហរដ្ឋអាមេរិកដែលមានអ្នក follow គឺ105លាននាក់បន្ទាប់មកគឺក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយ Tessi គឺមានអ្នក follow 103លាននាក់បន្ទាប់មកគឺក្លឹប Barcelona ដែលមានអ្នក follow គឺ101លាននាក់បន្ទាប់មកគឺតារាចម្រៀងស្រីគឺតារាចម្រៀង Shakira ដែលមានអ្នក follow គឺ99លាននាក់បន្ទាប់មកគឺស្ថាប័នព័ត៌មានគឺ China Dailyដែលមានអ្នក follow រហូតដល់94លាននាក់ចុងក្រោយនោះគឺតារាសម្ដែងគឺ Van Diesel ដែលមានអ្នក follow គឺចំនួន94លាននាក់គួរបញ្ជាក់ផងដែរថានេះគឺជារបាយការណ៍គិតត្រឹមថ្ងៃទី27ខែឧសភាឆ្នាំ2020ក្តៅរកឃើញក្រុមដែលត្រូវតតាំងជាមួយនឹងក្រុម Juventus នៅក្នុងវគ្គប្រែកប្រត់ Coppa Italy កីឡាករ Martin បានជួយឲ្យ Napoli ឈានជើងទៅកាន់វគ្គប្រែកប្រត់ Coppa Italy បន្ទាប់ពីរកបានគ្រាប់បាល់តាមស្មើក្រុម Inter Milan 1-1 នៅក្នុងការប្រកួតជើងទី2ដែលសរុបលទ្ធផលទាំងពីរជើងនោះគឺ Napoli ឈ្នះInter Milan 2-1 ក្រុម Napoli គឺទទួលបានជ័យជំនះសម្រាប់ការប្រកួតជើងទី1ដោយលទ្ធផល1-0 កាលពី3ខែមុនប៉ុន្តែនៅពេលចាប់ផ្ដើមការប្រកួតជើងទី2បាន2នាទីខ្សែបម្រើកីឡាករ Christian Eriksen បានរកបានគ្រាប់បាល់បើកឆាកសម្រាប់ក្រុម Inter Milan ប៉ុន្តែកីឡាករ Martin បានរកបានគ្រាប់បាល់តាមស្មើនៅនាទីទី41ដែលជាឱកាសជួយឲ្យក្រុម Napoli ឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ដែលត្រូវជួបជាមួយនឹងក្រុមខ្លាំង Juventus ផងដែរនៅការប្រកួតវគ្គផ្ដាច់ព្រាត់នឹងធ្វើឡើងនាថ្ងៃទី17ខែមិថុនាខាងមុខនេះនៅឯកីឡដ្ឋាន Stadio នៅឯទីក្រុង Romeនៅពេលដែលការប្រកួត Serie A ចាប់ផ្ដើមសារជាថ្មីនៅថ្ងៃទី23ខែមិថុនានោះLionel Messi រកបាន1គ្រាប់និង Assist បាន2គ្រាប់ឲ្យមិត្តរួមក្រុមជួយឲ្យ Barcelona យកឈ្នះទៅលើក្រុម Mallorca Lionel Messi រកបានគ្រាប់បាល់1គ្រាប់និងបញ្ជូនឲ្យមិត្តរួមក្រុម2លើកនៅលីកកំពូលអេស្ប៉ាញ La Liga ដែលបានយកឈ្នះទៅលើក្រុម Real Mallorca ដោយលទ្ធផល4-0 កាលពីយប់មិញនេះខ្សែបម្រើកីឡាករ Vidal រកបានគ្រាប់បាល់បើកឆាកក្រោយការប្រកួតចាប់ផ្ដើមបាន65នាទីមុនពេលដែលខ្សែប្រយុទ្ធចំណូលថ្មីគឺកីឡាករ Martin គឺរកបានគ្រាប់បាល់ទី2ពីការបញ្ជូនបាល់របស់ Lionel Messiហើយកីឡាករ Jordi Alba និងកីឡាករ Lionel Messi រកបានម្នាក់មួយគ្រាប់បន្ថែមទៀតដែលជួយឲ្យក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹក Setien ទទួលបាន3ពិន្ទុយ៉ាងងាយស្រួលនៅក្នុងការប្រកួតបច្ចុប្បន្ន Barcelona ឈរនៅកំពូលតារាងដោយមានគម្លាត5ពិន្ទុពីក្រុមលេខ2 Real Madrid ដែលត្រូវប្រកួតទល់ជាមួយនឹងក្រុម Eibar នារាត្រីនេះគណៈដែលក្រុម Real Mallorca បន្តឈរនៅលេខរៀងទី18នៅក្នុងតារាងដដែលកីឡាករ Bruno Fernandes និង Pogba អាចលេងជាដៃគូគ្នាបានតែត្រូវមានការលះបង់ខ្លះនេះបញ្យោងទៅតាមសម្ដីរបស់លោក Fletcher តារាឆ្នាំ Pogba និងចំណូលថ្មី Bruno Fernandesតែងតែត្រូវបានអ្នកគាំទ្រក្រុមវ័យខ្សែក្រហម Manchester United ចង់ឃើញវត្តមានអ្នកទាំងពីរនៅលើទីលានប្រកួត និងធ្វើជាដៃគូរួមគ្នាយោងទៅតាមរបាយការណ៍ដែលទទួលបានការពីពេលកន្លងទៅនេះបានឲ្យដឹងថាក្តីសង្ឃឹមរបស់អ្នកគាំទ្រគឺអាចនឹងក្លាយទៅជាការពិតក្រោយពីបែកធ្លាយរូបភាពអ្នកទាំងពីរនៅទីលានវឹកហាត់រួមគ្នាទន្ទឹងនឹងនោះផងដែរខ្ញីចាស់លោក Fletcher ក៏បានបញ្ចេញជាមតិយោបល់ជុំវិញបញ្ហាមួយនេះផងដែរដែលលោកបានបញ្ជាក់ប្រាប់ទៅសារព័ត៌មានថាពិតប្រាកដណាស់កីឡាករកំពូលពិតជាអាចលេងរួមគ្នាបានពិតមែនតែត្រូវមានម្នាក់លះបង់ដើម្បីក្រុមព្រោះបើទាត់មិនអាចលេងជាកីឡាករដែលលេងម្នាក់ឯងបាននោះឡើយរូបលោកបានបន្តទៀតថានៅពេលដែលអ្នកលេងជាតំណែងខ្សែបម្រើអ្នកត្រូវតែទម្លាប់ខ្លួនទៅនឹងមិត្តរួមក្រុមឲ្យបានកាន់តែឆាប់រហ័សកាន់តែប្រសើរព្រោះដើម្បីយល់ពីគ្នាឲ្យកាន់តែច្បាស់ទាំងនេះគឺជាអ្វីដែលខ្ញុំតែងតែធ្វើនៅពេលដែលខ្ញុំលេងឲ្យក្រុម Manchester United ខ្ញុំធ្លាប់លេងជាមួយនឹងខ្សែបម្រើជាច្រើនអ្នករួចមកហើយពួកយើងក៏ធ្លាប់បានបង្កើតឱកាសឲ្យគ្នាទៅវិញទៅមកនៅក្នុងការរកគ្រាប់បាល់ផងដែរលោកបានបញ្ជាក់បន្ថែមទៀតថាចំណុចសំខាន់នោះគឺត្រូវទទួលស្គាល់ពីចំណុចខ្លាំងរបស់មិត្តរួមក្រុមហើយនឹងខ្លួនឯងហើយដែលសំខាន់ជាងនេះទៅទៀតនោះគឺត្រូវហ៊ានលះបង់ឱកាសរបស់ខ្លួនឲ្យទៅមិត្តរួមក្រុមដែលមានសមត្ថភាពប្រសើរជាងដើម្បីជួយឲ្យក្រុមទទួលបានជ័យជំនះទៅលើគូប្រកួតផងដែរ